Sum group, sum dai, Adam, luk chum tiêu, luk luk srei, nung tu sanik chun tiang oh, dai kompung tam dan tu sanak kam vi thi, rien om pi pun da tam online, dai thu ka sai ptol pi, Facebook page plei ka ruba ke yu than pun da chi ti mitrei. Hiem bat prang lai, pachuban chi pathien ka ria lai, rip chom thlai tuk chi mun, nung ka pte thlai nei ni yu than sau nak kam sak kri. នៃអគ្គយុធានពុនដាដោយមានការអនុញ្ញាតពីអាដាមគង់វិបុលប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គយុធានពុនដាខ្ញុំសូមលើកយកប្រធានបទបន្តស្ដីពីពុនលើកប្រាក់ចំណូលដែលខ្ញុំបាទបានធ្វើបទបង្ហាញកាលពីសប្ដាហ៍មុននៅក្នុងផ្នែកទី1ពាក់ព័ន្ធជាមួយនឹងផ្នែកចំណូលនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកផ្នែកទី2ដែលពាក់ព័ន្ធជាមួយនឹងចំណាយ នៅក្នុងប្រធានបទផ្នែកទី2ពាក់ព័ន្ធនឹងចំណាយនេះគឺយើងមាន3ចំណុចសំខាន់ៗទី1គោលការណ៍សម្រាប់ចំណាយអាចកាត់កងបានទី2គោលការណ៍សម្រាប់ចំណាយមិនអាចកាត់កងបាននិងទី3វិធានដែលឡែកចំពោះចំណាយមួយចំនួនទី1សម្រាប់គោលការណ៍ចំណាយអាចកាត់កងបាន តាមច្បាប់ស្តីពីសារពើពន្ធជាទូទៅចំណាយត្រូវបានបែងចែកជា2គឺចំណាយដែលអាចកាត់កងបាននិងចំណាយដែលមិនអាចកាត់កងបានចំពោះចំណាយដែលអាចកាត់កងបានមានន័យថាច្បាប់អនុញ្ញាតឲ្យសក្រិះយកចំណាយនោះទៅកាត់កងជាមួយនឹងចំណូលដែលសម្រេចបានដោយឡែកចំពោះចំណាយដែលមិនអាចកាត់កងបាន គឺច្បាប់មិនអនុញ្ញាតឲ្យសក្រិះយកចំណាយនោះទៅកាត់កងចេញពីចំណូលដែលសម្រេចបាននោះទេគោលការណ៍សម្រាប់ចំណាយដែលអាចកាត់កងបានសំខាន់បំផុតគឺចំណាយនោះត្រូវតែជាចំណាយដើម្បីប្រកបអាជីវកម្មចំណាយដើម្បីប្រកបអាជីវកម្មមានន័យថាគឺជាចំណាយទាំងឡាយណាដែលធ្វើឡើងដើម្បីប្រយោជន៍សក្រិះ ហើយដែលត្រូវបានទូទាត់ឬត្រូវសងនៅក្នុងឆ្នាំដូចនេះចំណាយទាំងឡាយណាដែលធ្វើឡើងមិនមែនដើម្បីប្រយោជន៍នៃសក្រិះគឺជាចំណាយដែលមិនអនុញ្ញាតឲ្យកាត់កងទេហើយក្នុងនោះចំណាយដែល ធ្វើការផ្ដល់ជាលំនៅឋានឬក៏យានជំនិះឬក៏អត្ថប្រយោជន៍ផ្សេងៗផ្ទាល់ទៅដល់ម្ចាស់សក្រិះទី2គឺចំណាយដែលលេចធ្លោឬស្ដុកស្ដំហួសហេតុឬដែលមានប្រយោជន៍តិចតួចពេកដល់អាជីវកម្មចំពោះចំណាយលេចធ្លោឬស្ដុកស្ដំហួសហេតុនេះជាទូទៅមានន័យថាគឺជាចំណាយដែលលើសពីតម្រូវការជាក់ស្ដែង ឬក៏ជាចំណាយដែលមានលក្ខណៈខ្ជិះខ្ជាយដែលហួសពីតម្រូវការជាក់ស្ដែងក្នុងការបំពេញការងាររបស់សហគ្រាសនៅក្នុងការកំណត់ពីភាពលេចធ្លោឬក៏ស្ដុកស្ដំហួសហេតុរបស់តេតិននឹងចំណាយនោះជាទូទៅគឺរដ្ឋបាលសារពើពន្ធតែងតែពិនិត្យប្រៀបធៀបជាមួយនឹង សកម្មភាពអាជីវកម្មរបស់សហគ្រាសក៏ដូចជាទំហំអាជីវកម្មហើយរួមទាំងកម្រិតចំណេញផងដែរបន្ថែមពីគោលការណ៍សម្រាប់ចំណាយអាចកាត់កងបានចំពោះចំណាយអាជីវកម្មនោះចំណាយដែលអាចកាត់កងបានត្រូវបំពេញលក្ខខណ្ឌ 3ដែលសំខាន់បន្ថែមទៀតទី1គឺធានាបានថាហេតុការណ៍ដែលបណ្ដាលឲ្យចំណាយនោះបានកើតឡើង មានន័យថាសហគ្រាសត្រូវមានភស្តុតាងបញ្ជាក់អំពីការកើតឡើងនៃចំណាយនោះជាក់ស្ដែងដូចជាការទទួលបានចំណាយការគ្រប់គ្រងជាក់ស្ដែងមានភស្តុតាងបញ្ជាក់អំពីការទូទាត់ទី2គឺលទ្ធផលនៃសកម្មភាពសេដ្ឋកិច្ចដែលទាក់ទងនឹងចំណាយនោះបានកើតឡើងហើយជាទូទៅលទ្ធផលនៃសកម្មភាពសេដ្ឋកិច្ចកើតឡើង នៅពេលដែលមានការប្រើប្រាស់ទំនិញឬសេវានោះដើម្បីបម្រើប្រយោជន៍ដល់អាជីវកម្មនិងទី3ចំណាយត្រូវបានកត់ត្រាក្នុងបញ្ជីការគណនេយ្យត្រឹមត្រូវដែលអាចត្រួតពិនិត្យបាន
Tiền đi cứ chia cô ca nâng lẹ khăn xùm rạp chùm náy ai cắt con bàn. Tí bí chùm bố cô ca xùm rạp chùm náy đá mình ai cắt con bàn. Krai ông bí chùm náy đá bằng pinh lẹ khăn nây chùm náy đá ai cắt con bàn trực bàn chặt tục thả chia chùm náy đá mình ai cắt con bàn. Nơi khăn ông lúc chùm náy đá mình ai cắt con bàn ru miến chùm náy đá mình bẹp bón nâng sạc mạch phiêu ở phiêu cằm. Được trong ban lực kháng đám cứ chùm náy đã bẹp bón nâng sạc phiêu chùm cám tớp chi chùm náy ai cắt con bàn. Hay tí bí chùm náy nây cả rây bạc địch hẹt môn rư bần tuộc đá mần mên chi chùm náy nâng khăn ông cả rây chà răn. Nâng tí bấy cứ chùm náy đá khâm yên vì cài bạc. Chùm náy tưởng ổn ní cứ chia tam câu cá cứ chia chùm náy đá mần ạ nhạt ai cắt con tì. Hay sạc kri trời thư ca ca đồng râu, chùm náy tiền lý châu tự khăn nóng là tập hòa, rồi bỏ sạc kri làng vinh. Tình tình nữ, chùm bố chùm náy để mình ai cắt con bán, còn miên chùm náy đã chạy lẹ mùi chùm nguồn. Đôi chìa chùm náy lưu ca cầm sán, ca sập rạc lầm hát nâng ca tự tuốc nhiều. Ẩm náy nâng ổ bà thom thun xem xình. Bún nâng à có mùi chùm nuôn, đại trị tu tới bún à có đại mình ai cắt con bàn ní cứ chìa bà phết bún à có đại mình mến chìa bàn tục rồi bỏ xạ kìa đôi chìa bún cắt tục hai khổng nút của mình bà phết bún mùi chùm nuôn đại đôi chìa bạc đọc bún lưu bạc chùm nấu bún lưu bạc chùm nấu hay nâng bún à bạc bạc mà nâng tốt toán nâng bì nây đại xạ kìa tù tù rôn đó xa ca ạ nụ vọt. Mình trầm trời từ tám cho bạc nâng bạc bạc nhạc. Tiếng này cứ chia câu cá xùm rạp chùm náy đá mình ai cắt con bàn. Tí bấy vị thiên đòi lái chùm búa chùm náy mùi chùm nuồn. Ở nâng khăn ông này tí bấy này cứ biên lạc nặng khóc lại bí chùm nói tí mùi nâng chùm nói tí bí đá dương nhị ông bí câu cá xùm rạp chùm náy ai cắt con bàn. Nâng chùm náy đá mình ai cắt con bàn. Đại sao chùm náy mùi chùm nuốn trời ca vị thiên đòi lại. Nâng khăn ông ca cầm nọt. Chùm náy đã ai cắt con bàn nâng chùm náy mình ai cắt con bàn. Tì mùi chùm bùa chùm náy bị vọt. Chỉ tư tư chùm náy bị vọt cứ chia chùm náy đòi ai cắt con bàn. Hai dạ kia. Tài anh thư ca cắt ra chùm náy bị vọt nít chô từ khăn ông rồi bài ca. Thì rành và thốc rồi bọc luôn và chăm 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 đồng bây cắt con chùm mùi nâng chùm nâu. Hãy tăng chút bạp sau đây bì xa rồi bởi bốn. Bịa thà bì vọt ní. Mìa thì dùng mình nấy tù liê. Bạc bì vọt ní. Mình trâm ru mình chô bì vọt luôn anh thích. Mìa tên ai ru mình chô tên liê bạc ca. Bạc bẩm nách nâng à thạc bà giáo xem xếng đá. Xạ kriếp bắt đầu tự áo. Nhiều chất của nông ca bằng pinh ca nghe rồi bọc luôn. Đối chứ này chỉ tu tới chùm náy bị vọt mùi chùm nuồn. Mình trao bán thư vơ ca tu tốt. Nơi khá nông đầm náy chân nằm. Nơi lao tê. Đối chứ này đám bấy ca tìa. Tho bởi dòi rồi bọc nhiều chất. Có đôi chìa chùm rôn nháy giả kriê thư vơ ca tu tốt. Bạc bị vọt. Đo nhiều chất ở bàn. Chạp rồi hát. Rồi tha bị báo. Bàn cầm nọt áo. Xã kriê, trời thư ca tu tuột, bạc bì vọt, đo nè dô chết. Khân ông cùng lông pê mà rôi bài sập thang ngay nây chân nam bẩn tuột. Khân ông cả đồng nay bà sân chia nè dô chết mình bán thư ca tu tuột, bạc bì vọt. Nơi khân ông rì dạ pê mà rôi bài sập thang ngay nây chân nam bẩn tuột tế. Chùm nay bì vọt đại bàn cót ra. Nơi khân ông cả rây trả ra nút cư bùm trời bán ạ nhát ai cặp chanh tê. Ai xã kriê trời thư. Nhi dạ tự cám ca đồng râu. Chùm này nó, đòi bằng chô chùm này nó. Chô mọc bình. Tên tái khăn cả đồng này. Phật sân bà giả kriết thư vư ca tu tuột. Trạ bì vuốt. Nơi khăn nông chân em bằng tuột. Krau pi rồi dạ pê. Mà rồi bài sập tháng ngày. Giả kriết. Mình ạ nửa nhạt. Mình trâu ban ạ nửa nhạt. Ở thư vư ca cắt con. Ở chùm này bì vuốt nó. Nơi khăn nông. Cả rây bạc chát cho rắn tê, cho nam cho rắn tê. Bọn tái trái bán ạ nửa nhát, áo thư ca cắt con chùm náy bị vọt nút, nửa khăn nóng, cho nam bằng tòa bàn. Ủ tì hò, xạ kriê, bán cắt ra chùm náy bị vọt,
10 លាន រៀល នៅ ក្នុង ឆ្នាំ 2019 នៅ ក្នុង ឆ្នាំ 2020 ក្នុង ករណី ដែល សហគ្រាស មិន បាន ធ្វើ ការ ទូទាត់ ក្នុង រយៈ ពេល 180 ថ្ងៃ នៅ ក្នុង ឆ្នាំ 2020 ទេ ច្បាប់ មិន អនុញ្ញាត ឲ្យ សហគ្រាស ធ្វើ ការ កាត់ កង ចំណាយ បៀវត្ស ដែល បាន កាត់ ចេញ នៅ ក្នុង ឆ្នាំ 2019 នោះ ទេ មាន ន័យ ថា សហគ្រាស ត្រូវ ធ្វើ ការ កែ តម្រូវ ដោយ បូក បញ្ចូល ចំណាយ នោះ ចូល ទៅ ក្នុង លទ្ធផល ឆ្នាំ 2019 វិញ ប៉ុន្តែ ក្នុង ករណី ប្រសិន បើ សហគ្រាស ធ្វើ ការ ទូទាត់ ប្រាក់ បៀវត្ស 10 លាន រៀល នោះ នៅ ក្នុង ឆ្នាំ 2020 ក្រោយ រយៈ ពេល 180 ថ្ងៃ ឧទាហរណ៍ ថា ធ្វើ ការ ទូទាត់ នៅ ក្នុង ខែ តុលា ឆ្នាំ 2020 ដូច្នេះ សហគ្រាស ត្រូវ ទី 1 ត្រូវ ធ្វើ ការ កែ តម្រូវ លទ្ធផល នៅ ក្នុង ឆ្នាំ 2019 ឡើង វិញ ដោយ ធ្វើ ការ បូក បញ្ចូល ចំណាយ បៀវត្ស នោះ ចូល ទៅ ក្នុង ឆ្នាំ 2019 ឡើង វិញ ប៉ុន្តែ សហគ្រាស ត្រូវ បាន អនុញ្ញាត ឲ្យ ធ្វើ ការ កាត់ កង ចំណាយ បៀវត្ស 10 លាន រៀល នោះ នៅ ក្នុង ឆ្នាំ 2020 វិញ ទី 2 ចំពោះ ចំណាយ ដែល ត្រូវ ទូទាត់ ទៅ ឲ្យ បុគ្គល តាក់ទិន ចំណាយ ដែល ត្រូវ ទូទាត់ ទៅ ឲ្យ បុគ្គល តាក់ទិន នេះ គោល ការណ៍ គឺ ស្រដៀង ទៅ នឹង ចំណាយ បៀវត្ស អម្បាញ់ មិញ ដែរ គឺ សហគ្រាស ត្រូវ បាន អនុញ្ញាត ឲ្យ ធ្វើ ការ កាត់ កង ចំណាយ ដែល បាន ទូទាត់ ទៅ ឲ្យ បុគ្គល តាក់ទិន នោះ ក្នុង ករណី ដែល ការ ទូទាត់ នោះ ធ្វើ ឡើង កំឡុង ពេល 180 ថ្ងៃ នៃ ឆ្នាំ ជាប់ ពន្ធ បន្ទាប់ ក្នុង ករណី ដែល មិន បាន ទូទាត់ នៅ ក្នុង រយៈ ពេល 180 ថ្ងៃ នៃ ឆ្នាំ បន្ទាប់ ទេ គឺ ចំណាយ នោះ មិន ត្រូវ បាន អនុញ្ញាត ទេ គឺ សហគ្រាស ត្រូវ ធ្វើ នយត្តិកម្ម កែ តម្រូវ បូក បញ្ចូល ចំណាយ នោះ ទៅ ក្នុង ឆ្នាំ ចរន្ត វិញ ហើយ ចំណាយ គោល ការណ៍ នេះ មិន ត្រូវ បាន អនុវត្ត ទេ ចំពោះ ចំណាយ ទៅ លើ សារ ពើភ័ណ្ឌ ទ្រព្យ សកម្ម ហើយ នឹង ទ្រព្យ ដែល អាច រំលោភ បាន ហើយ ក្នុង ករណី បើសិន ជា ការ ទូទាត់ នោះ មិន ធ្វើ ក្នុង រយៈ ពេល 180 ថ្ងៃ ទេ គឺ ចំណាយ នោះ មិន ត្រូវ បាន អនុញ្ញាត ឲ្យ កាត់ កង ពី ឆ្នាំ ជាប់ ពន្ធ បន្ត បន្ទាប់ ទេ គឺ មិន អាច កាត់ កង រហូត ចំពោះ ការ កែ តម្រូវ ការ កែ តម្រូវ មាន ន័យ ថា សហគ្រាស ក្នុង ករណី ដែល សហគ្រាស មិន បាន ធ្វើ ការ ទូទាត់ ទាន់ ពេល វេលា ក្នុង រយៈ ពេល 180 ថ្ងៃ នឹង ទេ គឺ សហគ្រាស ត្រូវ ធ្វើ ការ កែ តម្រូវ ដោយ ខ្លួន ឯង ក្នុង រយៈ ពេល 30 ថ្ងៃ ក្រោយ រយៈ ពេល 180 ថ្ងៃ ក្នុង ករណី នេះ គឺ សហគ្រាស នឹង មិន ត្រូវ ទទួល រង នៅ ទូទាត់ ក្នុង នោះ មាន ពន្ធ បន្ថែម នឹង ការ ប្រាក់ ទេ ក្នុង ករណី ដែល សហគ្រាស មិន បាន ធ្វើ ការ កែ តម្រូវ ទាន់ ពេល វេលា ដូច្នេះ សហគ្រាស ត្រូវ ទទួល រង នៅ ទូទាត់ ដែល ក្នុង នោះ មាន ពន្ធ បន្ថែម នឹង ការ ប្រាក់ ហើយ ទូទាត់ នេះ ត្រូវ ចាប់ គិត ពី ខែ បន្ទាប់ ពី រយៈ ពេល 180 ថ្ងៃ ទី 3 សង្វិធានធន ដូច ម្ដេច ដែល ហៅ ថា សង្វិធានធន សង្វិធានធន នេះ គឺ ជា ទឹក ប្រាក់ ដែល សហគ្រាស ធ្វើ ការ បម្រុង ទុក ចំពោះ ការ ខាត បង់ ឬ ក៏ ការ ខូច ខាត ដែល អាច កើត មាន ឡើង នៅ ពេល អនាគត នៅ ក្នុង ច្បាប់ ស្ដី ពី សារ ពើពន្ធ ចំណាយ សង្វិធានធន នេះ ត្រូវ បាន អនុញ្ញាត ឲ្យ កាត់ កង ចំពោះ តែ ឥន្ទ្រិយ ដែល ជាប់ សង្ស័យ របស់ ធនាគារ ក្នុង ស្រុក តែ ប៉ុណ្ណោះ ដូច្នេះ ក្រៅ ពី ធនាគារ ក្នុង ស្រុក គឺ មិន ត្រូវ បាន អនុញ្ញាត ឲ្យ ធ្វើ សង្វិធានធន កាត់ កង ចំណាយ ទេ តើ អ្វី ទៅ ជា ធនាគារ នៅ ក្នុង ច្បាប់ ស្ដី ពី សារ ពើពន្ធ ពាក្យ ថា ធនាគារ គឺ សំដៅ ដល់ គ្រឹះ ស្ថាន ធនាគារ និង ហិរញ្ញ វត្ថុ រួម ទាំង គ្រឹះ ស្ថាន មីក្រូ ហិរញ្ញ វត្ថុ ផង ដែរ ហើយ សង្វិធានធន ដែល អនុញ្ញាត ឲ្យ ធ្វើ តាម ច្បាប់ ស្ដី ពី សារ ពើពន្ធ គឺ ផ្អែក ទៅ តាម ចំណាត់ ថ្នាក់ នៃ ហានិភ័យ ក្នុង នោះ ចំណាត់ ថ្នាក់ នៃ ហានិភ័យ ឥណទាន ត្រូវ បាន បែងចែក ជា 5 ថ្នាក់ ទី 1 ចំណាត់ ថ្នាក់ ធម្មតា ទី 2 ឃ្លាំមើល ទី 3 ក្រោមស្តង់ដា
tì bún sang sai nâng tì pram bạc bằng hai chấm pua sang vị thiên thôn đại an nhá cứ tập ban an nhá chấm pua tai thân nặng chập bị thân nặng tì bay và nọ cứ thân nặng cầm sang đá thân nặng sang sai nâng thân nặng bạc bằng lái chấm pua hai đi pay anh tiên thân nặng tì mùi thoa mặt đa nâng thân nặng tì pi khom mớ cứ một tập ban an nhá áo ấy thuế sang vị thiên thôn tì ទី4 ចំពោះវិភាកទានសប្បុរសធម៌សូមឲ្យអស់លោកលោកស្រីមេត្តាធ្វើការបែងចែកឲ្យច្បាស់រវាងវិភាកទានសប្បុរសធម៌និងអំណោយដែលខ្ញុំបានលើកនៅក្នុងចំណុចទី2អំណោយគឺជាចំណាយដែលមិនអាចកាត់កងបានទេដែលឡែកចំពោះវិភាកទានសប្បុរសធម៌គឺជាចំណាយដែលអាចកាត់កងបានប៉ុន្តែត្រូវមានកម្រិតនៅក្នុងការកាត់កងហើយពាក្យថាវិភាគទានសប្បុរសធម៌នេះគឺសំដៅទៅដល់វិភាគទានជាអាចជាសាច់ប្រាក់ឬក៏ជាវត្ថុទៅដល់សកម្មភាពមិនស្វែងរកប្រាក់ចំណេញហើយសកម្មភាពមិនស្វែងរកប្រាក់ចំណេញនេះគឺមានចែងនៅក្នុងប្រការ8ស្ដីពីប្រាក់ចំណូលមិនជាប់ពន្ធនៅក្នុងប្រការស្ដីពីពន្ធលើប្រាក់ចំណូលហើយចំពោះការកាត់កងវិភាគទានសប្បុរសធម៌នេះគឺមិនត្រូវអនុញ្ញាតឲ្យលើសពី 5% នៃប្រាក់ចំណូលសុទ្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌នោះទេមានន័យថាគឺច្បាប់អនុញ្ញាតឲ្យកាត់កងត្រឹមតែ 5% ប៉ុណ្ណោះនៃប្រាក់ចំណូលសុទ្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌ហើយដែលឡើយចំពោះទឹកប្រាក់វិភាគទានដែលនៅសល់គឺមិនត្រូវបានអនុញ្ញាតឲ្យយោងទៅកាត់កងនៅករីបន្តបន្តទៀតទេសូមមើលឧទាហរណ៍នៅក្នុងឆ្នាំ2019សហគ្រាសមានប្រាក់ចំណូលជាប់ពន្ធ200លានរៀលហើយក្នុងនោះសហគ្រាសបានកាត់កងចំណាយវិភាគទានសប្បុរសធម៌ចំនួន15លានរៀលមានន័យថាប្រាក់ចំណូលជាប់ពន្ធនេះបានកាត់កងនៅចំណាយវិភាគទានសប្បុរសធម៌រួចហើយចូលគណនីចំណាយវិភាគទានសប្បុរសធម៌ដែលអនុញ្ញាតឲ្យកាត់កងដូច្នេះដើម្បីអាចគណនីរកវិភាគទានសប្បុរសធម៌ដែលអនុញ្ញាតឲ្យកាត់កងបានយើងត្រូវរកប្រាក់ចំណូលជាប់ពន្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌សិនដូច្នេះដើម្បីរកប្រាក់ចំណូលជាប់ពន្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌ត្រូវយកប្រាក់ចំណូលជាប់ពន្ធបូកជាមួយនឹងវិភាគទានសប្បុរសធម៌ចូលមកវិញអញ្ចឹងយើងបានប្រាក់ចំណូលជាប់ពន្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌ដែលក្នុងនេះចំនួន215លានរៀលហើយវិភាគទានសប្បុរសធម៌ដូចដែលបានបង្ហាញខាងលើគឺយើងអនុញ្ញាតតែ 5% តែ 5% នៃប្រាក់ចំណូលជាប់ពន្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌ទេដូច្នេះយើងយក 5% គុណជាមួយនឹងប្រាក់ចំណូលជាប់ពន្ធមុនពេលកាត់កងវិភាគទានសប្បុរសធម៌ទៅយើងឃើញចំណាយវិភាគទានសប្បុរសធម៌ដែលអាចកាត់កងបានចំនួន10,750,000ហើយដែលឡើយចំពោះវិភាគទានសប្បុរសធម៌ដែលនៅសល់ចំនួន4,250,000នេះគឺជាចំណាយដែលមិនអាចកាត់កងបានទេត្រូវបូកបញ្ចូលចូលទៅក្នុងលទ្ធផលនៃរបស់សហគ្រាសឡើងវិញហើយរបៀបគណនាវិភាគទានសប្បុរសធម៌ដែលអាចកាត់កងបាននេះគឺមានយើងមានវីដេអូនៅក្នុងផ្នែកទី5ដែលនិយាយអំពីរបៀបបំពេញលិខិតប្រកាសពន្ធលើប្រាក់ចំណូលទី5ពាក់ព័ន្ធជាមួយនឹងចំណាយការប្រាក់ចំណាយការប្រាក់នេះគឺស្រដៀងជាមួយនឹងវិភាគទានសប្បុរសធម៌ដែរគឺត្រូវមានកំហិតនៅក្នុងការកាត់កងហើយកំហិតនៅក្នុងការកាត់កងនេះគឺស្មើនឹងចំណូលការប្រាក់ដែលទទួលបានបូកជាមួយនឹង 50% នៃប្រាក់ចំណូលសុទ្ធមុនពេលកាត់កងការប្រាក់ដូច្នេះមានន័យថាសហគ្រាសមិនអាចយកចំណាយការប្រាក់កាត់កងលើសពីផលបូករវាងចំណូលការប្រាក់និង 50% នៃប្រាក់ចំណូលសុទ្ធមុនពេលកាត់កងក
ហើយដោយឡែកចំពោះចំណាយការប្រាក់ដែលនៅសល់ក្រោយពីការកាត់កងនេះគឺត្រូវបានអនុញ្ញាតឲ្យយើងទៅកាត់កងនៅកន្លែងបន្តបន្ទាប់បានរយៈពេល 5 ឆ្នាំហើយត្រូវគិតទៅតាមលំដាប់លំដោយនៃការប្រាក់ដែលបានកាត់ឡើងសូមមើលឧទាហរណ៍ហើយឧទាហរណ៍នេះត្រូវតទៅពីឧទាហរណ៍នៅក្នុងចំណុច ទី4ខាងលើពាក់ព័ន្ធជាមួយនឹងវិភាគទានសពរបស់ធរគឺប្រាក់ចំណូលជាប់ពន្ធពីរយលានរៀលដោយមាននៅក្នុងឧទាហរណ៍ខាងលើហើយនៅក្នុងនោះក៏រួមបញ្ចូលនៅការប្រាក់ចំណូលការប្រាក់40លានរៀលហើយនឹងចំណាយការប្រាក់ចំនួន250លានរៀលផងដែរដូច្នេះចូលគណនីចំណាយការប្រាក់ដែលអនុញ្ញាតឲ្យកាត់កងខ្ញុំសូមបញ្ជាក់ឡើងវិញថារបៀបគណនីនេះគឺ មាននៅក្នុងលិខិតប្រកាសពន្ធលើប្រាក់ចំណូលហើយយើងនឹងមានវីដេអូផ្នែកទី5គឺវីដេអូចុងក្រោយដែលនិយាយអំពីការបំពេញលិខិតប្រកាសពន្ធលើប្រាក់ចំណូលយើងក៏លើកមកមើលឧទាហរណ៍យើងឡើងវិញគឺក្នុងសមត្ថកម្មគឺប្រាក់ចំណូលជាប់ពន្ធគឺ200លានរៀលហើយនៅក្នុងនោះចំពោះឧទាហរណ៍ទី 4ពាក់ព័ន្ធនឹងវិភាគទានសពរបស់ធរគឺយើងបានគណនារួចហើយដូច្នេះ យើងត្រូវបូកចំណាយវិភាគទានសពរបស់ធរដែលមិនអនុញ្ញាតឲ្យកាត់កងចូលមកវិញអញ្ចឹងយើងទទួលបានប្រាក់ចំណូលមុននិយត្តិកម្មលើការប្រាក់នេះចំនួន 204,500 ហើយចេញពីប្រាក់ចំណូលមុននិយត្តិកម្មការប្រាក់នេះទើបយើងអាចគណនារូបចំណាយការប្រាក់ដែលអាចកាត់កងបាននិងចំណាយការប្រាក់ដែលនៅសល់ត្រូវយោងទៅមុខក្នុងនោះដើម្បីគណនាយើងត្រូវគណនាតាមរូបមន្តដោយក្នុងនោះយើងត្រូវ បូកចំណាយការប្រាក់ចូលមកវិញហើយដកចំណូលការប្រាក់ចេញយើងនឹងទទួលបានប្រាក់ចំណូលជាប់ពន្ធមុនកាត់កងការប្រាក់នេះជាមូលដ្ឋាននៅក្នុងការដែលយើងយកទៅគុណជាមួយនឹង 50% ដែលយើងអនុញ្ញាតធៀបជាមួយនឹងប្រាក់ចំណូលជាប់ពន្ធមុនកាត់កងការប្រាក់យើងទទួលបាន 50% នៃប្រាក់ចំណូលគ្មានការប្រាក់នេះគឺចំនួន 207,500 ហើយយើងយក 50% នៃប្រាក់ចំណូលគ្មានការប្រាក់នេះទៅបូកជាមួយនឹងចំណូលការប្រាក់ 40 លាននៅក្នុងងោនេះហើយយើងនឹងទទួលបានចំណាយការប្រាក់អតិបរមាដែលអនុញ្ញាតឲ្យកាត់កងបានគឺស្មើនឹង 247,125 ហើយយើងឃើញថានៅក្នុងសមត្ថកម្មយើងគឺចំណាយការប្រាក់ ដែលបានកើតឡើងសរុបមានចំនួន 250 លានរៀលដូច្នេះចំណាយការប្រាក់ដែលត្រូវយោងទៅកាត់កងអាចយោងទៅកាត់កងនៅកន្លែងបន្ទាប់បានគឺចំនួន 2,875,000 ខ្ញុំសូមបញ្ចប់ប្រធានបទស្តីពីពន្ធលើប្រាក់ចំណូលផ្នែកទី 2 គឺផ្នែកចំណាយត្រឹមប៉ុណ្ណេះហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀត នៅក្នុងប្រធានបទពន្ធលើប្រាក់ចំណូលផ្នែកទី 3 ហើយខ្ញុំសូមថ្លែងអំណរគុណចំពោះការចំណាយពេលដ៏មានតម្លៃរបស់សម្តេចអាដាមលោកជំទាវលោកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ក្នុងការតាមដានទស្សនាកម្មវិធីរៀនអំពីពន្ធដារតាមអនឡាញដែលធ្វើការផ្សាយផ្ទាល់ពី GDT Call Center នៃអគ្គយុត្តិធម៌ពន្ធដារតាំងពីដើមរហូតដល់ចប់សូមអរគុណ